ទៅណាមកនេះវាយយកវាយងាប់យកមកអ្នកគ្នា You have slain អូក្រូបាគីអូស៊ីវីស៊ូសួស្តីអ្នកគ្នាស្វាគមន៍សាថ្មីមកកាន់ Channel របស់ខ្ញុំទៀតហើយហើយថ្ងៃនេះគឺខ្ញុំនឹងមានអ្វីពិសេសបន្តិចសម្រាប់អ្នកគ្នាហើយខ្ញុំមកលេងរែងតាមធម្មតាទេហើយអ្វីដែលមិនធម្មតាគឺខ្ញុំលេង role tank ហើយខ្ញុំនឹងយក hero ដែលខ្ញុំអត់ចេះលេងនឹងយកមកលេង role មួយនេះអញ្ចឹងវីដេអូរបស់យើងនាំមកជូនដោយ Frango មានសាច់ខ្លាញ់មាំមួនសម្បូរទៅដោយវីតាមីននិងប្រូតេអ៊ីនខ្ពស់ចឹងហើយខ្ញុំក៏បានយកគាត់មកលេងជាមួយនឹង role tank តែខ្ញុំអត់ build tank ទេអ្នកគ្នាខ្ញុំនឹង build item មួយដែលគ្នាគេក្រឃើញខ្ញុំគឺរត់យកហ្មងណាអ្នកគ្នាហើយខ្ញុំដាក់ជាមួយនឹង execute ផងដែរដែលជាដៃឆក់របស់យើងហ្នឹងអញ្ចឹងបើសិនជាអ្នកគ្នាចង់ដឹងថាការលេងរបស់ខ្ញុំគឺវាបែបណាដែរតោះចូលទៅកាន់ game ទាំងអស់គ្នា Welcome to ក៏ពីចូលមកដល់ game គឺខ្ញុំលេងធម្មតាទេខ្ញុំលេងជាមួយនឹង roaming តាមធម្មតាទេអ្នកគ្នាបាទតែគ្រាន់តែយើង build ជាមួយនឹង tank ហើយខ្ញុំ level 1អីចឹងទៅខ្ញុំអត់ជួយ farm ជាមួយនឹងគ្នាយើងទេគឺខ្ញុំទៅក្លុកខាងគេយកហ្មងចឹងបន្ទាប់ពីដើមមកដល់ blue ហើយគឺគាត់អត់បានមកស៊ី blue ទេអ្នកគ្នាគឺខ្ញុំមកនេះខកជើងខ្លាំងមែនតើបន្ទាប់ពីកវីកវត្ត skill ទី1អស់មកស្ទុះមកខ្ញុំក៏បានឃើញ Aurora មកហើយចឹងទៅខ្ញុំគិតថាមករបស់ខ្ញុំមកហើយខ្ញុំក៏បានហុកគាត់យកមកអ្នកគ្នាអឺអឺ តែមិនថ្មីទេអ្នកគ្នាបាទបន្ទាប់ពីចាប់ខុសមកគឺហ្គេមមិញគឺ glitch ទេអ្នកគ្នាវាមិនដែរណាមនុស្សដើរត្រង់ភ្លើងចាប់ខុសទេហ្គេម glitch ទេចឹងបន្ទាប់ពីជួយ farm គ្នាយើងខ្ញុំក៏បានឃើញគេពងអាស៊ី blue ដែរចឹងទៅអត់ចាំយូរទេហុកយកមកហ្មងអ្នកគ្នាបាទគឺថាយើងបានសម្រេចហើយបាទហុកបានសម្រេចហើយតែទាំងនេះខ្ញុំអត់យល់ពីគ្នាខ្ញុំដែរបាទគាត់ដាក់ skill ទៅ ដាក់ skill ទៅជួយស៊ីបើគេណាអ្នកគ្នាចាំមើលនេះប៉ក់អត់ត្រូវគេអ្នកគ្នានិយាយរួមទៅដាក់ skill ជួយស៊ីបើគេហ្មង ហើយទាំងនេះខ្ញុំក៏អត់នេះដែរអ្នកគ្នាបាទហុកគាត់ទៀតត្រូវទៀតបាទហើយទាំងនេះខ្ញុំបានស៊ីមួយ kill យកមកអ្នកគ្នាអែមស្រែមខ្លាំងមែនតែនបាទ Franco early បាទស៊ីមួយ kill យកហ្មងហើយខ្ញុំក៏អត់ចាំយូរទេបាទដើរទៅ gold lane របស់ខ្ញុំវិញហើយ gold lane របស់ខ្ញុំហាក់ជារៀបពិបាកចិត្តទៀតហ្នឹងហើយព្រោះអីគ្នាគេដល់3នាក់បាទមកបិទ lane ចិត្តឈឹងហ្មងចឹងទៅខ្ញុំក៏បានចូលទៅសង្គ្រោះគ្នាខ្ញុំផងដែរបាទហើយទាំងនេះគឺថាខ្ញុំទឹកដៃច្បាស់ខ្លាំងមែនតើបាទគឺថាមនុស្សនៅ1ម៉ែត្រពីគ្នាបាទហើយចាប់ទៅបានជាប់មួយដែរបាទហើយទាំងនេះខ្ញុំក៏បានស៊ីមួយ kill ទៀតណាអែមស្រែមខ្លាំងមែនតើបាទគឺថា Franco ស៊ី2 kill បាទអើយវាធម្មតាធម្មតាអ្នកគ្នាបាទអ្នកខ្លាំងតែប៉ុណ្្នឹងហើយអពីស៊ី2 kill ហើយបាទគឺថាអត់ទៅផ្ទះនៅរេររេរមកមានអីចាំង color គេមកវាយងាប់យកមកអ្នកគ្នាសោកស្ដាយខ្លាំងមែនតើបាទចឹងបន្ទាប់ពី spawn មកវិញហើយបើគឺថាខ្ញុំដើរមកដល់ gold lane របស់ខ្ញុំគឺអ្នកគ្នាអាចមើលបានបាទគឺថា3នាក់នៅរួមទៅម្ដង3ម្ដង3ហ្មងបាទហើយទាំងនេះខ្ញុំក៏ហុកបាន minion មួយដែរបាទអត់ខាតដៃទេខ្ញុំទាំងនេះក៏ចាំឆក់ស៊ីជាមួយនឹង kill ផងដែរអ្នកគ្នាបាទគឺថាយើងបានមួយ kill ទៀតលើហើយញ៉ាច់មួយ kill ទៀតបាត់ហើយអ្នកគ្នាបាទហើយគឺថាអែមស្រែមខ្លាំងមែនតើ3 kill បាត់ហើយជាមួយនឹង Franco របស់យើងអ្នកគ្នាបាទ hero ដែលមិនចេះលេងហើយទាំងនេះខ្ញុំគិតថាគេនៅស្មៅបាទប្រើ observation haki ហុកម៉ាំងជាប់យកអុកញ៉ាច់ដាច់យកមកអែមស្រែមខ្លាំងមែនតើបាទ4 kill អ្នកគ្នា early អ្នកគ្នាតំ3នាទីខ្ញុំស៊ី4 kill បាត់ហើយចឹងបន្ទាប់ពីបានឈាមពេញហើយយើងក៏បានដើរមក gold lane របស់យើងវិញផងដែរបាទហើយតនេះខ្ញុំឃើញគេដើរចូលស្មៅមិញចឹងទៅខ្ញុំក៏បានហុកមកជាប់ជាមួយនឹងតែងគេចាំឲ្យទៀតវាយយកវាយយកហើយហុកមក skill ទៀតបាទថាឈាមគេ low ខ្លាំងមែនតើហើយហើយតនេះក៏បានដាក់ skill ទី3ផងដែរបាទហើយតែអត់រស់ទេងាក់យកតែម្ដងបាទគឺថាអែមស្រែមខ្លាំងមែនតើបាទ5 kill បាទទៅហើយអ្នកគ្នា3នាទីខ្ញុំស៊ី5 kill បាទហើយបាទសាហាវខ្លាំងមែនតើបាទទីនេះគឺហុករីកចាអឺជុំអ្នកគ្នា game mobile ចេញមកយូរឆ្នាំហើយតើអ្នកគ្នាហើយមិនក៏ game នៅតែកលិចចឹងខ្ញុំហុកអត់ជាប់ចឹងអ្នកគ្នាបន្ទាប់ពីរេរអស់មកស្ទូមកបាទគឺថាគ្នាគេមក3នាក់ទៀតហើយអ្នកគ្នាបាទគឺថាកាចខ្លាំងមែនតើ4នាក់អ្នកគ្នាមិនមែន3ទេបាទអឺហើយទាំងនេះជុំមកទាំងអស់យកមកអ្នកគ្នាបាទគឺថាអើយចឹងបន្ទាប់ពីការ spawn មកវិញមកខ្ញុំក៏បានដើរមកសងសឹកនៅក្នុង gold lane ផងដែរណាគ្នាបាទគឺថាទាំងនេះគឺសេរីជាមួយ skill ទី1សិនយ៉ាយ៉ាយ៉ាឃើញហើយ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 ហុកកលិចទៀតអ្នកគ្នាហ្គេមខ្វៃទៅបាទក្រោយពីហុកគេអត់ត្រូវមកគឺខ្ញុំនៅរេររេរនៅហ្នឹងសិនអ្នកគ្នាយើងចាំចាប់ឱកាសអ្នកគ្នាបាទអឺនេះគឺថាគ្នាគេជុំគ្នាហើយចឹងទៅគឺអឹមក4នាក់ទៀតហើយអ្នកគ្នាបាទហើយទាំងនេះគឺខ្ញុំអាយ៉ាអាយ៉ាការទេដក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 ចូល turret មួយសិនដកចូល turret មួយសិនយ៉ាទាំងនេះរហុកគេមកមួយទៀតយ៉ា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 ហុកអឺតែមិនថ្មីទេបាទថាហុកខុសហុកខុសបាទអ្នកគ្នាអាចនឹងដឹងបាទទឹកដៃ Franco របស់ខ្ញុំគឺ top top global យកមកអ្នកគ្នាហើយទាំងនេះគឺគ្នាគេបានចូលមកអ្នកគ្នាបាទគេថារម8 turret ខ្ញុំយកមកឬមួយក៏ចំណាទេបាទហើយទាំងនេះខ្ញុំក៏ថាអឺយើងអស់អស់មួយមួយសិនមកចាំអឹមអឹមបើយើងមកចាំយើងសេរីវាយគេទៀតអីយ៉ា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 បើគេថាចំទាំងនេះយ៉ាយ៉ាអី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 អេអេអេកុំងាប់កុំងាប់អេអេអឺអឺ ក្រោយពីការ spawn មកគឺយកមកបន្តតាណាទៅកាន់បោះ Q របស់គេណាគ្នាបាទថាប្រងផ្ទុះអាវុធហើយហើយទាំងនេះយើងក៏បានហុកគាត់មកមួយផងដែរបាទគេថាមកដល់ទាំងនេះងាក់គេថាយើងឈឺចឹងណាគ្នាបាទធម្មតាទឹកដៃហើយខ្ញុំក៏បាន6 kill ផងដែរអ្នកគ្នាបាទហើយទាំងនេះគឺគ្នាគេជុំគ្នាល្អខ្លាំងមែនតើបាទដាច់គ្នាខ្ញុំឌីរត់មួយបាត់ទៅហើយអ្នកគ្នាបាទអើយជាស្រ័យខ្លាំងមែនតើឌីរត់បាទគឺថាខ្ញុំបានតែ C kill បាទតែ support ចប់យកមកអ្នកគ្នាហើយនេះខ្ញុំក៏បានដកសិនដែរអ្នកគ្នាបាទគឺថាអើយដករួចងាប់យកតែម្ដងអ្នកគ្នាបាទសោកស្ដាយខ្លាំងមែនតើបាទហើយនេះគឺថាផ្ទុះអាវុធមួយគ្នាខ្លាំងមែនតើអ្នកគ្នាបាទតំតំ7នាទីវាយគ្នាដូច late game អញ្ចឹងហើយពីការ spawn ម្ដងទៀតមកខ្ញុំក៏បានដើរមកកាន់ mid lane ផងដែរបាទគឺថាគ្នាយើងគឺរេររេរហើយបាទគឺថាអត់ទាន់មានបណ្ណាចូលបោះមេទេបាទហើយទីនេះក៏បានឃើញ enemy មួយផងដែរបាទមីសថាហើយខ្ញុំយ៉ាស់យ៉ាស់3នាក់3នាក់យ៉ាស់3នាក់យ៉ាយ៉ា4នាក់4នាក់បាទយ៉ាយ៉ា Karrie ចូលឆែក map យ៉ាដកសិនអ្នកគ្នាបាទហើយនេះខ្ញុំក៏បានគិតថាហុក Karrie អ្នកគ្នាបាទហើយទាំងនេះគេថា Karrie គាត់រួចញ៉ៃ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 បាទប្រឡែងច្រវាក់មួយបឹបជាប់អុកញាច់អត់បាន kill បងអ្នកគ្នាអើយសោកស្ដាយខ្លាំងមែនតើបាទទាំងនេះគឺគ្នាខ្ញុំវាយសាហាវខ្លាំងមែនតើបាទងាប់ទាំង4នាក់ទៅហើយគ្នាគេក៏បានដេញវាយខ្ញុំតទៀតអ្នកគ្នាបាទគេថាយើងពិបាកចេញពី turret ខ្លាំងមែនតើបាទជាមួយនឹងគ្នាគេគឺថាសិតតែ stun យកហ្មងហើយទាំងនេះក៏បានហុកអីទៅអ្នកគ្នាបាទគឺថាហ្គេមវាតែមានចាញ់មានឈ្នះអញ្ចឹងទៅយើងហុកគង់ត្រូវខុសអីចឹងវារឿងធម្មតាអ្នកគ្នាចឹងវាតបពីឈរចាំក្នុងព្រៃអស់មកស្ទុះមកខ្ញុំក៏បានឃើញគ្នាគេមកទៀតបាទគេថាក្រកហ្នឹងគឺសាហាវខ្លាំងមែនតើបាទជួបមុខគឺវាយយកមកណាគ្នាយ៉ាយ៉ាជុំគ្នាអស់ហើយទីនេះខ្ញុំក៏ចាំ60 kill គេដែរអ្នកគ្នាព្រោះអីតាគេវាយគ្នាមកស្ទុះគឺលោឈាមមកយ៉ាយ៉ាយ៉ាអារ៉ាចុំឈប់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 សុំ slow motion សិនចប់ mobile លេងខ្ញុំខ្លាំងមែនតើហើយតែទាំងនេះគឺ Aurora គាត់ក៏អត់រស់ផងដែរបាទងាប់យកតែម្ដងគាត់ដែរខ្ញុំក៏បានឃើញម៉ួយរបស់ខ្ញុំឯនោះសល់ឈាមមកតំណនោះញាក់ងាប់យកតែម្ដងបាទហើយទាំងនេះគឺថាខ្ញុំរេររេរសិនបាទកើតទេបាទ Karrie របស់គេឈឺហើយយើងក៏បាន build defense ទេយើងទៅយើងចាំហុកគាត់ផងដែរយ៉ា OK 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 មួយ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 យ៉ាឯណា Karrie ឯណា Karrie យ៉ានឹងស្មៅនឹងហ្មងអឺអើយក្រោយពីការហុកវិញទឺតំបន់ពេញហ្នឹងខ្ញុំក៏បានបើកជាមួយនឹងអំបាំងកាយមួយផងដែរបាទឃើញគេប្រូវាយគ្នាហុកមកមួយដំញាច់វាយប៉ាំងបានខៀលគ្នាយើងមួយទៅនេះផ្ទះយកយកបានខៀលខ្ញុំបាត់ហើយយ៉ាសក្រកមួយចង់ទៅណាចង់ទៅណាមិត្តភ័ក្ដិសម្លាញ់ម៉ាំងងាប់យកតែម្ដងគេថាអែមស្រែមខ្លាំងតែជាមួយ Franco របស់យើងបាទទទួលបាន10 kill នៅក្នុងនាទីទី10បាទអូយយោនេះអើយចង់ខ្លាចបាទអាចមើល item មិញបានបាទគេថាអែមស្រែមខ្លាំងមែនតើបាទហើយយើងអត់ទាន់ late game ទេបាទគេថាសាហាវប៉ុណ្ណឹងហើយមិនរំ late game ទេអ្នកគ្នាហើយទាំងនេះខ្ញុំក៏បានហុកមួយគ្នាគេបាទចង្វាក់រៀងខ្លីអ្នកគ្នាបាទថែមមួយកម្មពីរកម្មទៀតដល់យកហ្មងហើយទាំងនេះគ្នាខ្ញុំក៏បានរកបុកគេផងដែរបាទព្រោះឲ្យបាន lord មកហើយចឹងទៅអត់ចាំយូរទេបាទហើយខ្ញុំក៏បានមក clear ជាមួយនឹង lane ទាំងនេះផងដែរដើម្បីឲ្យ minion យើងស្រួលដើរមកអ្នកគ្នាបាទហើយទាំងនេះខ្ញុំក៏បានប្រឡែងចង្វាក់ទៅទៀតបាទគេថាជាប់មួយ Karrie បាទអើយអ្នកគ្នាសោកស្ដាយណាស់តែមកឆក់អត់តន់មកគឺថា Karrie គាត់មិញបើថាយើងឆក់តន់យើងបាន11 kill បាទអ្នកគ្នាតែឆក់អត់តន់អត់អីទេអ្នកគ្នាបាទខ្ញុំនៅតែក្រេក្រតំណឹងតំណឹងសិនទេបាទចាំស៊ីជាមួយគ្នាគាត់បាទហើយនេះខ្ញុំក៏បានតែយ៉ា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 សៀវតាឬមួយក៏អារ៉ាទេអ្នកគ្នាបាទយ៉ាយ៉ាបែកចែកដៃខ្លាចជាប់ minion ដកចង្វាក់ចេញសិនទីវណ្ណាក៏បានដាក់អាទីចូលមកផងដែរយ៉ាអត់មានស្គាល់មេកពស់ណាអឺអឺអត់អីទេចឹងក្រោយពីការ spawn មកវិញរបស់យើងមកខ្ញុំក៏បានទៅកលឹងកលឹង trade គេទៀតបាទក៏លោបានមួយ kill 2 kill ទៀតចឹងណាហើយទីនេះខ្ញុំក៏បានហុកមីស្ថាបាទគឺថាអត់អីទេអ្នកគ្នាបាទគឺថាហុកខុសធម្មតាយើងអត់ចេះលេងហ្មង សយណាស់នេះបាទគឺយើងមកកលឹងកលឹងតំណឹងទៀតបាទអត់ចេញតាណាពីស្មៅនឹងទេបាទខ្ញុំគឺចាំហុក hero ផុយផុយគេបាទតែទាំងនេះគឺជុំគ្នាបាទតែអត់ហ៊ានហុកទេបាទខ្លាចយើងនៅតែម្នាក់ឯងអ្នកគ្នាហើយទាំងនេះបាទខ្ញុំគឺថាចាំមើលពីណាគេដាច់វងអ្នកគ្នាយ៉ាឃើញ Karrie អីយ៉ាយ៉ាយ៉ាមីស្ថាមីស្ថាមីស្ថាឬមួយក៏ Karrie ទេបាទទាំងនេះអីយ៉ាអីយ៉ាអីយ៉ាខ្ញុំគិតតែហុកជាប់មីស្ថាហើយដាក់ខុសចុយម្ដងជាពីរដងពីណាទៅទ្រាំបានអ្នកគ្នាបាទគឺខ្ញុំទ្រាំលេងបានហើយចឹងទៅគឺបើយើងហុកអត់អត់ត្រូវយើងឈប់លេង skill ទី1អ្នកគ្នាយើងលេង skill ទី2ទី3ទៅបានហើយហើយនេះក៏ក៏បានបាំងខ្ញុំផងដែរតែអត់អីទេអ្នកគ្នាខ្ញុំក៏បានហុកអារ៉ាមួយប៉ាំងចាំតែគាត់រស់ទេដាក់ skill ទី3វាយយកវាយយកបាន kill ទីបាត់ទៅហើយបាទហើយទីនេះក៏បានដកសិនផងដែរបាទអត់កើតទេយើងមិនមែនឈាមច្រើនដូចតែងគេផ្សេងណាខ្ញុំក៏បានចូលទៅក្នុង team fight វិញផងដែរយ៉ាយ៉ាយ៉ាគេប្រុងតែ fight ឯអ្នកគ្នាបាទយ៉ាខ្ញុំក៏ដឹងអាអេអាអាអាយយអាយយយ3 1 3 1យ៉ាអាយ៉ាអាយ៉ាខ្ញុំមានអារម្មណ៍ថាចង់ឈប់លេង skill ទី1អ្នកគ្នាបាទហុកអត់ដែរត្រូវគេផងបាទ10ចង្វាក់ត្រូវមួយចង្វាក់អីណោះអ្នកគ្នា ចឹងបន្ទាប់ពីរ៉េរអមស្ទូនៅក្នុងស្មៅនឹងមកខ្ញុំក៏បានចាំហុកគ្នាគេទីនេះគ្នាគេគឺមកជុំគ្នាល្អខ្លាំងមែនតើមកគឺថា5នាក់យកមកហើយខ្ញុំក៏ប្លុករីមួយផងដែរតែអត់បានជោគជ័យណាគ្នាស្ដាយខ្លាំងមែនតើបាទទីនេះគឺថាយើងមើល team fight លេងលេងសិនទៅបាទគឺថាវាយគ្នាសាហាវខ្លាំងមែនតើយកមកណាគ្នាបើគឺថាងាប់មួយងាប់ពីរហើយយ៉ាងាប់មកខាងមួយខាងខ្ញុំងាប់2នាក់បាត់ហើយតែខាងគេនៅ4នាក់ងាប់មួយទៀតបាទសល់តែ3នាក់យ៉ាគ្នាខ្ញុំងាប់មួយទៀតហើយបាទថាសល់3 3 2នាក់គ្នាអាយ៉ាងាប់មួយទៀតស្មើយកមកអ្នកគ្នាបាទគឺថាអាចលេងបានហើយទីនេះក៏គ្នាគេចុយងាប់មួយទៀតបាទហើយដល់ពេលនេះគឺខ្ញុំដឹងហើយបាទថា team ខ្ញុំលេងអត់អាចខ្វះខ្ញុំបានទេហើយទីនេះក៏បានអឺចុយយ៉ាអើយមានស្ថាអត់រត់តាណាហុកខុសដែរ ថ្មីទេបាទហុកខុសម្ដងនេះគឺយើងមិនងាយបោះចោលងាយងាយទេបាទចិត្តជាកូនប្រុសដើមទ្រូងសឹកខ្លាញ់ដូច Franco នេះបាទគឺថាមិនងាយបោះចោលទេនៅក្តីសម័យចង់ស៊ីគេបាទឥឡូវបាងកាយទៅហើយទៅហើយហុកបានមួយឬមួយណាបានមីស្ថាហើយអ្នកគ្នាវាយយកវាយយកងាប់យកតែម្ដងបាទគឺថាយើងបានសម្រេចហើយបាទឃើញអត់អ្នកគ្នាការខិតខំប្រឹងប្រែងគឺមិនក្បត់យើងនោះទេបាទហើយទាំងនេះខ្ញុំក៏បានដាវធំ2ដើមដែរបាទហើយខ្ញុំក៏គិតថាចង់ដាក់ដាវធំចំនួន3ដើមអ្នកគ្នាបាទហើយអញ្ចឹងទៅយើងចាំមើលទាំងអស់គ្នាបាទអូទាំងនេះគឺគ្មានបានដាវធំទេអ្នកគ្នាអើយ ហ្គេមឈ្នះបាត់ហើយហ្នឹងកប់សេរីយកមកអ្នកគ្នាអូយអ្នកគ្នាអញ្ចឹងវីដេអូរបស់យើងគឺមានតែប៉ុណ្្នឹងទេពីខ្ញុំបាទដូក្រូបាយ QC Bisu CSK សូមជូនពរអ្នកគ្នាជួបតែនឹងសំណាងល្អហើយនឹងលេងរែងឈ្នះឈ្នះច្រើនច្រើនហើយខ្ញុំអត់មានអីបន្ថែមច្រើនទៀតទេបាទតែកុំឲ្យទឹកដៃ Franco គេមកឃើញហ្គេមហ្នឹងអ្នកគ្នាគេគេជេរខ្ញុំងាប់ហីបើយ៉ាងអ្នកគ្នាចឹងវីដេអូរបស់យើងក៏មកដល់ទីបញ្ចប់មែនតើហើយហើយពីណាគេចូលចិត្តវីដេអូនេះសូមជួយចុច Subscribe ឲ្យផងហើយពីណាគេដែលមិនចូលចិត្តក៏ចុច Subscribe ដែរទៅអ្នកគ្នាព្រោះអីមើលមកដល់ដំណាក់កាលនេះហើយគឺសិតតែអ្នកខ្លាំងហើយចឹងខ្ញុំបាទដូក្រូបាគី UC ប៊ីស៊ូ CSK សូមជម្រាបលាអ្នកគ្នាជួបគ្នាក្នុងវីដេអូក្រោយខ្ញុំនឹងនាំអ្វីដែលប្លែកសម្រាប់អ្នកគ្នាទៀតសម្រាប់ពេលនេះផងដែរ bye bye. Subscribe.